ជាតារាស្រីជួរមុខប្រចាំប៉ុស្តិ៍លេខ3ថៃដែលទស្សនិកជនជាច្រើនស្គាល់នាងតាមរយៈភាពយន្តភាគនិងដុំយ៉ាងណាក្តីប៉ុន្តែបើនិយាយអំពីកេរ្តិ៍ឈ្មោះរបស់ម៉ាតភីរ៉ានីក្នុងថៃបានលេចផុសជ្រៅដោយសារតែរឿងអាស្រូវស្នេហាមិនចេះចប់មិនចេះហើយរបស់រូបនាងផ្ទាល់មែនតែនទៅតារាស្រីវ័យ35ឆ្នាំរូបនេះផ្ដើមស្នេហ៍ដំបូងជាមួយនឹងសេដ្ឋីសង្គ្រាន្តដែលជាបរិសុទ្ធពូម៉ាយកូនមួយនិងជាអតីតស្វាមីអេបថាសកុនអំឡុងពេលផ្ដើមស្នេហ៍នាងត្រូវបានទស្សនិកជនរិះគន់ខ្លាំងៗថាជាជនទី3ដែលធ្វើឲ្យប្តីប្រពន្ធគេឈានដល់ការលែងលះគ្នាតែនាងបានបកស្រាយថាពួកគេបែកគ្នាមុនពេលនាងស្រឡាញ់គ្នាម្ល៉េះទោះបីជាកាលនោះម៉ាតប្រឹងបកស្រាយយកល្អដាក់ខ្លួនយ៉ាងណាតែមនុស្សជាច្រើនក្នុងសង្គមថៃបានចាត់ទុករូបនាងគឺជាមេជ្រែកស្នេហារបស់អ្នកដតីចំណែកឯការងារក្នុងវិថីសិល្បៈក៏រៀងរលុងហើយពាណិជ្ជកម្មធំធំក្នុងប្រទេសដែលធ្លាប់យកនាងជាអ្នកដើរម៉ូតក៏បានសម្រេចរំសាយចោលដោយគ្មានការតវ៉ាច្រើនក្រោយមកចំណងស្នេហ៍5ឆ្នាំបានប្រេះឆាដោយបន្សល់ត្រឹមជាអ្នកស្គាល់គ្នាបន្ទាប់ពីម៉ាតបានចេញមកប្រាប់អ្នកយកព័ត៌មានថាពួកគេបានបែកគ្នាចាប់តាំងពីចុងឆ្នាំ2022មកម្ល៉េះបើទោះបីជាមិនបានបញ្ជាក់ថាមិនមានភាគីទី3ប៉ុន្តែពេលនោះសង្គ្រាន្តត្រូវមហាជនដឹងថាលោកកំពុងតែមានមិត្តស្រីថ្មីទៅហើយយ៉ាងណាក៏ដោយបែកគ្នាជាមួយពុះម៉ាយមិនទាន់បានប៉ុន្មានផងនៅដើមឆ្នាំ2023តារាសម្ដែងកូនកាត់ថៃណ័រវេសនិងជាកូនទោលក្នុងគ្រួសារស្រាប់តែពើប្រទះនឹងរឿងអាស្រូវម្ដងទៀតជាមួយនឹងអតីតមិត្តប្រុសអាំផច្ចរាភាគឺសិទ្ធិពុកស្របពេលនោះធ្លាយរូបភាពនាងគៀកកោយជាមួយគ្នាយ៉ាងស្អិតរមួតនៅកន្លែងផឹកស៊ីមួយកន្លែងកំឡុងដើមឆ្នាំ2023ម៉ាត់កាន់តែធ្ងន់ជាងរឿងមុនទៀតដោយតំណែងជាតួឯកស្រីប្រចាំប៉ុស្តិ៍លេខ3ថៃដែលខ្លួនក្រងសម្ដែងជាតួស្រីបែរជាធ្លាក់ទៅលើបវរកញ្ញាចក្រវាអាម៉ាន់ដាទៅវិញមិនត្រឹមតែប៉ុណ្្នឹងទេសូម្បីតែប្រេនធំក៏សម្រេចដកខ្លួនជាបណ្ដាក្រុមហេតផលផុតកងត្រាលើកពីនេះគេឈ្មោះរបស់នាងត្រូវបានមនុស្សជាច្រើនសម្រុកចូលទៅបញ្ចេញមតិថារូបនាងជាប់ឈ្មោះជាមនុស្សពូកែដណ្ដើមរបស់អ្នកដតីប្រចាំប្រទេសថៃទោះជាម៉ាតបានបកស្រាយថានាងគ្រាន់តែជាអ្នកស្គាល់គ្នាជាមួយពុកប៉ុណ្ណោះប៉ុន្តែពាក្យសម្ដីនាងប៉ុន្មានម៉ាត់មិនបានធ្វើឲ្យកំហឹងមហាជនស្រាក់ស្រានឡើយគេឯងគិតថានាងគឺជាតួមៀហើយនេះជាមូលហេតុនាងបែកបាក់មិត្តប្រុសជាបន្តបន្ទាប់យ៉ាងណាមិញទោះជាមានរឿងអាស្រូវនិងគេឈ្មោះមិនសូវជាល្អយ៉ាងណាក្ដីនៅឆ្នាំ2024នេះជីវិតរបស់ម៉ាតភីរ៉ានីប្រែជាពណ៌ផ្កាឈូកវិញដោយសារតែនាងបានជួបគូស្នេហ៍ជាសិទ្ធីប្រលៀនគឺលោក Fan PD និងជាកូនរបស់លោកអភិរដ្ឋអតីតជំនួយការលេខាធិការអចិន្ត្រៃយ៍នៃទីក្រុងបាងកកគូស្នេហ៍មួយគូនេះស្គាល់គ្នាមិនដល់មួយឆ្នាំទេប៉ុន្តែខាងប្រុសបានសម្រេចសំនៀងរៀបការយ៉ាងរ៉ូមែនទិកកាលពីដើមខែមិថុនានិងបានប្រារព្ធពិធីភ្ជាប់ពាក្យកាលពីថ្ងៃទី11ខែសីហាហើយព្រឹត្តិការណ៍នេះបានធ្វើឲ្យតារាស្រីវ័យ35ឆ្នាំរួមទាំងម្ដាយនាងស្រក់ទឹកភ្នែកព្រោះតែសប្បាយចិត្តនឹងទិដ្ឋភាពដែលពងប្រាថ្នាមកជាយូរក្រៅពីគ្រួសារទាំងពីរនិងសាច់ញាតិរបស់ម៉ាតនិងហ្វេមចូលរួមជាសាក់សីក្នុងនោះក៏មានមិត្តភ័ក្តិជិតស្និទ្ធក្នុងវិស័យសិល្បៈរបស់ម៉ាតចូលរួមអបអរសាទរផងដែរដូចជាតារាសម្ដែងទេវណតផលមីវនីតាមានឆាលីដានិងឈីពីសិរិនព្រមទាំងអ្នកដឹកនាំរឿងប្រចាំប៉ុស្តិ៍លេខ3ថៃផងដែរ